បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយពី Channel Server ទៅពេលនេះបាទត្រឹម24ម៉ោងជួបពិតលោកអាវរ៉ូណាល់ដូបានពាក់កណ្ដាលនៅតម្លៃខ្លួនទិញពី Real បាទតាមបាទយោងតាមសារព័ត៌មាន Yahoo Italy បាទនឹងBill Sport បានរាយការណ៍ដូចគ្នាថាក្នុងរយៈពេល24ម៉ោងក្លឹបសេះបង្កងជាបន្ទុះបានលក់អាវរបស់ Cristiano Ronaldo បានចំនួនជាង520,000អាវដែលស្មើនឹងទឹកប្រាក់ 62.4 លានដុល្លារអាមេរិកអាវមួយមានតម្លៃប្រហែលជា120ដុល្លារតួលេខនេះគឺចិតស្មើពាក់កណ្ដាលនៃតម្លៃខ្លួនដែល Real បានលក់ឲ្យ Juventus ទៅហើយបាទយ៉ាងណាមកដល់ពេលនេះមិនទាន់មានការបង្ហាញចំនួនទឹកប្រាក់សរុបដែលទទួលបានពីការលក់អាវរបស់ Ronaldo នោះទេបាទនេះគឺអាវរបស់ Ronaldo ដែលលក់នៅក្នុងស្តង់របស់ Juventus ផ្ទាល់តែម្ដងបាទនេះគឺមើលពីក្រោយគឺស្អាតមែនទែនបាទ Ronaldo អាវ Juventus បាទរ៉ូណាល់ដូបានចាក់ចេញពីក្រុមអធិរាជសរៀលម៉ាឌ្រីតកាលពីសប្តាហ៍មុនដើម្បីផ្លាស់ទៅចូលរួមក្លឹបយក្សនៅអ៊ីតាលីគឺជូវេនទុសបាទនៅក្នុងតម្លៃខ្លួនជិត130លានដុល្លារអាមេរិកស្មើនឹង100លានផោនបាទសូមជម្រាបថាគ្រាន់តែរ៉ូណាល់ដូបង្ហើបពីបំណងចង់ផ្ទេរទៅកាន់ជូវេនទុសភាគហ៊ុនរបស់ក្លឹបនេះត្រូវបានហក់ឡើងក្នុងអត្រា 40% នឹងកើនចំនួនអ្នកលេខនិង follow នៅលើករណីផ្លូវការនៅបណ្ដាញសង្គមផ្សេងផ្សេងជាក់ស្ដែងករណី Twitter របស់ជូវិនទូសទទួលបានអ្នកចុច like follow ជាង1.5លាននាក់ក្នុងរយៈពេលត្រឹមតែ1ថ្ងៃតែប៉ុណ្ណោះបាទគឺ fan របស់ Ronaldo គឺច្រើនមែនតើបាទខ្ញុំថាក៏ fan របស់គាត់ដែរបាទពេលនេះគាត់បានទៅដល់ក្លឹបសេះបង្កងជូវិនទូសហើយបាទចាំមើលថារដូវកាលថ្មីនេះគាត់អាចធ្វើល្អដោយរដូវកាលមុនមុនហើយនឹងអាចជួយក្រុមឲ្យលើកពានឆាមពៀនលីកបានទៀតដែរឬទេបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមជួយ Subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា